ព្រះនាមរភិយសំដែងសេចក្តីនេះគឺព្រះអង្គគង់នៅក្នុងវត្តចេតបុណ្យកាលនោះមានភិក្ខុមួយអង្គមានបងប្អូន2នាក់ប្អូននៅផ្ទះបងទៅបួសដោយសារការជ្រះថ្លាក្នុងព្រះពុទ្ធសាសនាបងប្រុសហ្នឹងក៏ទៅបួសនៅសល់តែឪពុកចាស់ម្នាក់ខ្ញុំយល់មើលទេញោមហេបាយទេម៉េចទេដល់ណាមិញដល់ណាមិញដឹងទេដល់ណាដល់ទេហេបាយយកងាប់ទេដល់ទៅពេលបងនឹងជ្រះថ្លាក្នុងពុទ្ធសាសនាចូលទៅបួសនៅសល់តែប្អូនប្រុសហើយនឹងនៅសល់ឪពុកនឹងចាស់នឹងផ្ទះទៅបួសទៅទៅបដិបត្តិតាមគ្រូបរៀនព្រះគ្រូអាចារ្យអភិធម្មគ្រូអាចារ្យវិន័យប្រាប់ប្រងបញ្ញុលទៅរៀនលោកក៏ទៅរៀនបាត់ទៅក្រោយមកឪពុកនឹងធ្លាក់ខ្លួនឈឺធ្ងន់ញោមឈឺធ្ងន់នឹងទន្ទិញក្នុងមាត់ចង់ជួបលោកកូនធ្វើម៉េចបានជួបលោកកូនមុនពេលដាច់ខ្យល់នឹកលោកកូនប្អូននៅផ្ទះនឹងចេះតែយំសំណោះមិនដឹងទៅតាមលោកនៅឯណាឬតែចេញទៅរៀនបដិបត្តិធម៌បាត់ទៅទូរស័ព្ទក៏មិនអត់បើមានទូរស័ព្ទទេទៅរកលោកប៉ុន្តែទៅរកឯណាក៏អត់ប្រព័ន្ធអស់នឹងញោមចេះតែយំអាណិតពុកដែលឈឺនឹងហើយប្រាប់ប្អូនណាកូនណាពុកបានសន្សំលុយបាន100កហាបណៈពុកទុកសម្រាប់ឲ្យបងប្រុសរបស់កូនក្រៃលោបងប្រុសរបស់កូនត្រូវការ100កហាបណៈនេះត្រូវការទិញស្បង់ចីវរជាងបាទឬក៏បដិបត្តិផ្សេងផ្សេងត្រូវចំណាយនៅប្រាក់នេះទុកឲ្យបងខ្លួនឯងបើបងខ្លួនឯងមកចាំប្រគេនទៅបងខ្លួនឯងចុះពុកប្រហែលជាមិនរស់បានយូរទេថាដូច្នោះហើយក៏បាត់មាត់បាត់ដង្ហើមបាត់បើកភ្នែកទៅខ្ញុំបាត់ភ្នែកទៅភ្លឹងងាប់បាត់ទៅខ្ញុំបើងាប់បាត់ទុក100កហបណៈហ្នឹងឲ្យទៅលោកកូនហើយឲ្យទៅលោកកូននឹងមិនមែនឲ្យធ្វើអីទេទុកប្រើប្រាស់បច្ច័យ4ក្នុងការជៀវជីវរប្រព្រឹត្តទៅជាមួយនឹងចង្ហាន់បិណ្ឌបាតភិក្ខុដែលលោកបួសហ្នឹងឯងលោកទៅបដិបត្តិធម៌នៅក្នុងព្រៃទៅលោកក៏ឮតំណឹងតតគ្នាថាញោមនោះឈឺធ្ងន់អញ្ចឹងខំរត់ពីកន្លែងរៀននោះត្រឡប់មកវិញត្រឡប់មកដល់ផ្ទះនៅតែប្អូនប្រុសមួយមកយំអោបជើងបងខ្ញុំតាមគម្ពីរធម្មបទថាយំបំរាស់នលៀលអោបជើងបងទួញសាស័ព្ទតាមសម្ដីរបស់បិតាប្រាប់ហ្នឹងហើយក៏ហុចទឹកប្រាក់ប្រគេនទៅលោកចំនួន100កហបណៈហ្នឹងទៅបានលោកមានធិរៈដីកាថាអាត្មាមិនយកបួសជាសង្ឃមិនយកត្រឹម100កហបណៈហ្នឹងមិនដឹងជាយកធ្វើអីលោកក៏ត្រឡប់មកវត្តវិញសង្កិតអេបើសិន100កហបណៈហ្នឹងបើសឹកទៅដូចរស់ស្រួលដែរ
យកប្រពន្ធយកកូនអីទៅដូចធូដែរយ៉ាងម៉េចហ្នឹងគិតទេញាតិញោមគិតពេលសឹងតែពេលទៅនោះអត់គិតទេតែពេលសឹងគិតបើយក50ទៅទិញគោទិញនឹងកលអីហើយសល់50ទៀតទុកដដឹងប្រពន្ធទុករស់ស៊ីអីបែបធូជាងនៅលោកអោអញឯងមកនៅលោកនេះព្រាមកពិតរស់ស៊ីអីក៏កកើតសบายអីក៏កកើតចេះគិតចឹងហ៎ញោមមិនដែរហើយទៅគិតចឹងហ៎ហីអញដូចនៅលោកកកើតទេលោកសង់មកពីគិតចឹងបានបោះមិនសូវយូរទៅសាចឹងហ៎ញោមហ៎តែនៅកកើតទេក៏កើតជំងឺមួយចង់សឹកញោមលោកចង់សឹកតែចង់សឹកអូចង់ប៉ិនមិនទៅទូលព្រះមិនទៅប្រាប់នរណាទេអាជំងឺចង់សឹកហ្នឹងវាទៅជាស្គមទៅហើមសាច់ពណ៌លឿងទៅពិខុសាមណេរនាំគ្នាទៅសួរបើប៉ិនលោកម្ចាស់កើតរឿងអីបានជាស្គមហើមសាច់អីអញ្ចឹងមានរឿងអីលោកម្ចាស់លោកក៏ប្រាប់ដល់ខ្ញុំកណាចង់សឹកមិនបានចង់សឹកឪពុកស្លាប់បាត់ហើយនៅតែប្អូនប្រុសហើយក៏គាត់ប្រសល់ទុកប្រាក់1100កហាបណៈដីស្រែភូមិមកកអីនៅទាំងអស់មានណាធ្វើទេគិតសឹកហើយវាល្អជាងនេះព្រះអង្គគិតគ្រប់អង្គណាអ្នកធរធរយើងមិនធរយាយដល់ឡើយហើយនេះលោកទាំងឡាយភិក្ខុទាំងឡាយនាំគ្នាយករឿងនេះយកមកទូលព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ឲ្យភិក្ខុទាំងឡាយនិមន្តភិក្ខុដែលចង់សឹកហ្នឹងមកជួបព្រះអង្គភិក្ខុហ្នឹងក៏មកដល់ជួបព្រះអង្គស្វែងបង្គំព្រះអង្គហើយព្រះអង្គសួរមនាលភិក្ខុណែចង់សឹកអ្ហ៎បើពិតព្រះអង្គខ្ញុំព្រះអង្គចង់សឹកហេតុអីបានចង់សឹកបិតាសំទ្រពសម្បត្តិទុកឲ្យ100កហបណៈហើយតថាគតមិនខ្វាត់ទេឲ្យតែមានទ្រពសម្បត្តិនោះសឹកក៏សឹកទៅប៉ិនយោមកយកដុំថ្មឲ្យគ្រប់100តថាគតជួយបែងឲ្យទៅវិញធ្វើអីខ្លះនេះអត់ហ្មងវាឲ្យស្មានតែព្រះខ្វាត់ដឹងអីព្រះជួយបែងឯងទៀតណាអតែយកអាក្របគ្រោះហ្នឹងគ្រប់100ក្របមកឲ្យញោមហើយព្រះអង្គបែងនេះអា50កហបណៈនេះណាពេលដែលភិក្ខុឯងសឹកទៅទិញគោ2នឹងគាល់ក្របពូជក្របអីនឹងអស់50ឥឡូវហត់សល់50ទៀតអញ្ចឹងយើងបែងពាក់កដាល25កហបណៈនេះ25នេះណាទិញឆ្នាំងទិញចានទិញកទិញគ្រឿងបរិភោគឧបភោគបរិភោគនេះសល់25នេះទុកការប្រពន្ធនេះការប្រពន្ធហ្នឹងព្រះអ្នកប្រាប់មិនមែនប៉ាឡោអ្នកប្រាប់ទេណាយោព្រះអ្នកប្រាប់អញ្ចឹងទុកការប្រពន្ធ25នេះបងថាមនាលភិក្ខុអញ្ចឹង100អស់ហើយ
ការប្រពន្ធហើយចោះប្រពន្ធឈឺបានអីអត់ព្រះអង្គអត់មានផងអស់ទៅហើយបងសួរទៀតចុះបាទគ្រឿងបរិភោគនេះយើងស៊ីអស់បានអីទៅទៀតអត់ព្រះអង្គអត់ផងចុះបើសិនតែធ្វើស្រែក្របពួយក្របអីទៅតែឆ្នាំក្រោយបានអីទៀតអត់ព្រះអង្គអត់ផងអញ្ចឹងសឹកទៅយ៉ាងម៉េចអេអញ្ចឹងអត់ទាន់សឹកទេចាំតិចទៀតអត់គ្រប់ទេណាញោមហ្នឹងហើយចាំតិចទៀតចាំសឹកចឹងប្រាប់ទូលព្រះអង្គថាបបិទ្ធព្រះអង្គខ្ញុំព្រះអង្គមិនទាន់សឹកទេចាំវាគ្រប់សិនចាំសឹកតែដល់ពេលថយចេញអំពីព្រះអង្គណាព្រះអង្គសំដែងធររឿងហ្នឹងដែរព្រះអង្គត្រាស់ថាមនាលភិក្ខុអ្នកបួសក្នុងព្រះពុទ្ធសាសនានេះគឺជាអ្នកដែលមិនត្រេកត្រអាលជាមួយនឹងកាមទាំងឡាយញាតិញោមស្គាល់កាមហើយបាទនេះតែចំណងវត្ថុកាមឬកិលេសកាមគឺបានន័យថារបស់របរទ្រព្យសម្បត្តិអីតៃមិនគួរជាទីត្រេកត្រអាលត្រេកអររបស់អ្នកបួសទេអញ្ចឹងបានព្រះអង្គសំដែងអ្នកកបហាអ្នកកហាបណវសេនៈតន្តិកាមេសុវិជ្ជតេអបស្សាទីទុក្ខាកាមាអិតិវិញ្ញាយបណ្ឌិតោអបិតបេសុកាមេសុរតតង្សោអតិរតតង្សោនីតិកេចតេតណ្ហកយរតោហោន្តិសម្មាសម្ពុទ្ធសាវកោការស្កប់ស្កល់ក្នុងកាមទាំងឡាយរមែងមិនមានព្រោះកហបណៈដែលធ្លាក់ចុះដោយទឹកភ្លៀងទេកាមទាំងឡាយមានសុខតិចមានទុក្ខច្រើនអ្នកប្រាជ្ញដឹងច្បាស់យ៉ាងនេះហើយលោកមិនបានត្រេកអរក្នុងកាមទាំងឡាយសំបីជាទិព្វសម្បត្តិឡើយសាវករបស់ព្រះសម្មាសម្ពុទ្ធរមែងជាអ្នកត្រេកអរតែក្នុងធម៌ជាគ្រឿងអស់ទៅនៅតណ្ហាប៉ុណ្ណោះញាតិញោមអើយយល់ទេដឹងយល់មិនយល់ទេលោកអើយទេទៅបែកសួរទៅប៉ុន្តែដឹងស្ដាប់បានណាអញ្ចឹងបានន័យថាស្កប់ស្កល់ក្នុងកាមរមែងមិនមានព្រោះតែកហបណៈដែលធ្លាក់ចុះដែលសត្វលោកទាំងឡាយថាគ្រប់នឹងវាអត់គ្រប់ទេដូចញោមអញ្ចឹងប្រឹងរកតាំងញោមរកបានឥឡូវដល់ឥឡូវនឹងគ្រប់នៅមិនឆ្លើយចាំមើលមុខលោកភ្លឺមិនបានទេថាគ្រប់នៅគ្រប់នៅអត់ទាន់គ្រប់ទេហើយរកតាំងពីអាយុប្រហែលមករកបែបតាំងពីដឹងក្តីមករករហូតអញ្ចឹងឯងញោមហ្នឹងចាឥឡូវជិតដល់ថ្ងៃចូលមេនទៅហើយគ្រប់នៅអត់ទាន់គ្រប់ទេអញ្ចឹងបានព្រះអង្គថាមិនគ្រប់ទេកាមសម្រាប់មនុស្សទាំងឡាយសត្វទាំងឡាយសួរអកញាមកគាត់គ្រប់នៅដែរនោះឯងយកដំគាត់គ្រប់នៅដែរនោះព្រោះវានៅអញ្ចឹងបានព្រះអង្គសំដែងថាស្កប់ស្កល់ក្នុងកាមទាំងឡាយរមែងមិនមានព្រោះតែកហបណៈដែលធ្លាក់ចុះដូចជាតំណក់ទឹកភ្លៀងឡើយព្រះអង្គសំដែងអតីតៈនិទានកាលព្រះអង្គកើតជាប្របាទមន្ទាតុជាស្ដេចចក្រពត្តិដែលផ្ទះដៃមរាវមាសធ្លាក់ធំធំជាគុកណាញោមផ្ទះដៃឯណាមរាវធ្លាក់ម្លឹងសោយរីកនៅនឹងខានមនុស្សសោយរីកវាអត់ឆ្អែតឡើងទៅកាន់ខានទេវតាក៏សុំប្រហិនសោយរីកចែកខានពាក់កដាលទៀតញោម
អស្ចារ្យណាក៏ទៅសំបានចែកសម្បត្តិពះកដាលយូរយូរទៅអេសោយសម្បត្តិតពីរអ្នកប្រអិនដូចមិនសមបើសោយតែឯងសម្លាប់ប្រអិនចោលយកតែឯងនោះស្រួលអស់បងធ្លាក់ខ្ដប់មកមនុស្សវិញមកខ្ញុំបានពោលថាមិនស្កប់ទេកម្មទាំងឡាយសម្រាប់សត្វលោកដោយតំណក់ទឹកភ្លៀងដែលធ្លាក់ចុះអើប៉ុន្តែកម្មទាំងឡាយនេះក៏វាមានសេចក្តីសុខតិចហើយវាមានទុកច្រើនច្រើនទេញាតិញោមច្រើនទេសុខតិចទេសុខនោះសុខតិចណាសុខវាសบายដល់សើចផ្លែនោះថ្ងៃណាចាក់កន្ទុយលេខត្រូវទៅសើចទូសบายហើយដល់ពេលស្អែកឡើងខុសមុខប្រញឹងម៉េចឯណែអាពីរលេខត្រូវឯណែស៊ីខ្ទេចមេមកប្រញឹងហើយណែញាតិញោមការប្តីការប្រពន្ធជួបគ្នាសบายណាដល់តែពេលប្តីប្រពន្ធឆ្លោះគ្នានៅជាមួយគ្នាយូរតោះគ្នារឿងពាក្យសម្ដីអញ្ចឹងចុះអញដឹងអញ្ចឹងអត់ការទេខុសខ្លួនអស់ហើយលីឃើញទេអញ្ចឹងបានថាសុខវាតិចណាស់សេចក្តីទុកនោះវាច្រើនដល់តែញោមអាយុ60 70មកដល់ឥឡូវនេះបែកគ្មានទេសេចក្តីសុខញោមណាមួយចិត្តក្រំគ្រាណាមួយក្បាលជាគង់វាអន់ចង្កេះវាខូចភ្នែកមើលមិនឃើញតើពាក់វ៉ែនតាថ្មីងបាក់អស់ក្រពះលួយចង់អស់ឈាមក៏លើសទឹកនោមក៏ផ្អែមកម្លាំងក៏ខ្សោយជេរក៏លែងសូវលឺដូចមុនបាយក៏បាយមិនបានដូចកាលមុនកាលមុនមកពេល2ចាន3ចានដូចធម្មតាតែប្រហុកឆៅក៏ដូចខ្ទេចឥឡូវញោមឥឡូវលែងយកមកចានមកអង្គុយកវិញអញទៅមួយទេកូនហូបមកហូបសាច់ជ្រូកហូបស៊ីអង្កើទេអត់ថ្មីផងនិយាយខ្លះសាច់ជ្រូកក៏ទៅពីមកព្រឹកថ្ងៃត្រង់ក៏ស្ពឹកស្ពឹកទៅមួយទេកូនឥឡូវនេះវាទុកអានឹងខែមទៀតទុកជាមួយខណ្ឌ5ទៀតអញ្ចឹងបានព្រះអង្គសំដែងថាណត្ថិខណ្ឌជាសមាទុក្ខាគ្មានទុកណាស្មើទុកគឺខណ្ឌ5មិនអញ្ចឹងហ៎ញោមមកមិនអញ្ចឹងហ៎ញាតិញោមមែនមែនញាតិញោមជឿមិនជឿញាតិញោមអានឹងវាសុខវាតិចឯសេចក្តីទុកវាច្រើនចុះយើងនិយាយពីព្រឹមចង់ជើងយើងមកដល់ចង់សក់ទុកប៉ុណ្ណឹងចុះយើងនិយាយរឿងប្តីយើងប្រពន្ធយើងកូនយើងចៅយើងហើយទ្រព្យសម្បត្តិយើងនោះស្មានតែសុខហ៎សុខទេគ្មានសុខទេញាតិញោមហើយបានព្រះអង្គត្រាស់ថាយ៉ាងនឹងហើយលោកមិនបានត្រេកអរក្នុងកាមទាំងឡាយសំបីតែជាទិព្វសម្បត្តិឡើយព្រះអរិយបុគ្គលទាំងឡាយនោះមិនត្រេកអរសំបីទិព្វសម្បត្តិសម្បត្តិជាទេវតាសោយសម្បត្តិទិព្វក៏ព្រះអរហន្តទាំងឡាយមិនត្រេកអរផងទិព្វសម្បត្តិនៅតែអត់ផុតអាសេចក្តីទុកនឹងដដែលនោះសាវករបស់ព្រះសម្មាសម្ពុទ្ធរមែងជាអ្នកត្រេកអរតែក្នុងធម៌ណាដែលនាំឲ្យអស់ទៅនៅតណ្ហានឹងសាវកតថាគតទេញោមណាណែសាវកតថាគតណាត្រេកអរនៅរបស់ណាធម៌ណាដែលជាការប្រព្រឹត្តទៅនាំឲ្យអស់ទៅនៅតណ្ហានឹងបានគួរជាទីត្រេកអរគួរជាទីរីករាយយល់យល់ញាតញោមយល់ទេសាវករបស់តថាគត
ត្រេកអរតែធម៌ណាដែលនាំទៅនៃការអស់ទៅរបស់តណ្ហាប៉ុណ្ណោះការអស់តណ្ហាអស់សេចក្តីចង់បានអស់តណ្ហាអស់កាមទាំងឡាយឃើញទេអស់តណ្ហាអស់ទុក្ខទាំងឡាយអស់តណ្ហាឈ្មោះថានិព្វាននឹងមានប្រកាសចំពោះយើងមិនខានសោមនៈនមោទនីចប់ពធទេសនាភិក្ខុនោះបានសម្រេចធោបាត់លែងចង់សឹកបាត់ឈប់បាត់ញោមឈប់ហើយទៅបានសម្រេចធោបាត់ហើយញាតិញោមស្ដាប់ធោនោះចប់បានត្រឹមមានចំណេះបញ្ញាពិចារណាក្នុងខ្លួនហើយក៏ដល់មកហេវបាយបាត់សោមនៈនមោទនីនឹងហើយប៉ណ្ណឹងចោះទឹកប្រាក់បូជាពធទេសនាមានចំនួន 198,000 រៀលប្រគេនព្រះអង្គព្រំបច្ច័យ4ណាចំនួន 40,000 រៀលហើយសល់ 158,000 រៀលទុកដាក់ធ្វើចង្ហាន់ប្រសង់អំនីថ្ងៃស្អែកស្អែកបន្តទៀតណាសូមបានជាប្រយោជន៍បានជាសេចក្តីសុខដល់ប្រគលចាស់ពុទ្ធបរិស័ទទាំងអស់គ្នាកំបីអខានឡើយសូមណែនាំតនីអនុមោទនីបុណ្យអនុមោទនីមគ្គផលអនុមោទនីអយ៉ាងសង្ឃពេអ្នកសមត្តាធរទេសនាចប់ប៉ុណ្ណេះឯងអេវ៉ាំងសូមអនុមោទនីនមោតស្សៈប្រកិវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈប្រកិវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈប្រកិវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោធរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមលើកកំបងកងអញ្ជលីគោរពនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតគឺពុទ្ធរតន1ធម្មរតន1សង្ឃរតន1ដោយសេចក្តីគោរពជ្រះថ្លាដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងលោកសូមក្រាបថ្វាយបង្គំនមស្ការចំពោះព្រះគុណចាស់គ្រប់ព្រះអង្គបានស្ដាប់ឮសំឡេងព្រះធម៌នាវេលាកាសនេះដោយសេចក្តីគោរពនឹងដោយសេចក្តីកោតក្រែងដល់ពងពោះអំពីខ្ញុំព្រះករុណារោគាចេវន្តរាយាចៈឧបន្នាចេឧបត្តវីពុទ្ធាតិអនុភាវេណៈដោយអនុភាពនៃកិរិយាតាំងបត់នមស្ការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះកសោមការពីបញ្ជាបងនៅឧបទ្រពឧបវន្តរៃទាំងឡាយទាំងពួងដែលកើតមានក្នុងសន្តានទឹកបតីប្រគំចាស់គ្រប់ព្រះអង្គទឹកចិត្តរបស់លោកពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ចង្រៃឧបទ្រពទាំងឡាយទាំងពួងនោះសូមបោវាចេះចេញឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅឥតោបរង្មយង ធម្មទេសនង ទេសេសាមិ ទិតិយំពីការប្ររព្ធធ្វើបណ្ឌនមស្ការដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាអាត្មភាពទាំង3អង្គនិងអរតនីនៅព្រះធម៌ទេសនាដើម្បីសម្ដែងប្រគេនចែកជូនចំពោះប្រគំចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងៗខ្លួន
វិលារាត្រីនេះជារាត្រីយប់ថ្ងៃអាទិត្យ7កើតខែចេស្ឆ្នាំរោងចត្វាស័កពុទ្ធសករាជ2556ត្រូវនឹងថ្ងៃទី27ខែឧសភាឆ្នាំ2012កម្មវិធីបុណ្យនេះប្រារព្ធនៅនឹងគេហដ្ឋានរបស់លោកប៉ាតសុកខួននិងអ្នកស្រីជាសុកហេងស្ថិតនៅក្នុងភូមិចាឃុំរវៀងស្រុកសំរោងខេត្តតាកែវដោយម្ចាស់ដើមទានប្រធានដើមបុណ្យគឺមានលោកប៉ាតសុកខួននិងអ្នកស្រីជាសុកហេងព្រមទាំងបុត្រលោកប៉ាក់ទេប៉ាក់ខនអញ្ចឹងហ្នឹងអ្នកស្រីឆឹងស៊ីណេតព្រមទាំងបុត្រប៉ាក់សុកខំអ្នកស្រីប៉ាក់ស្រីមុំនិងលោកឡាយសុងព្រមទាំងបុត្រកញ្ញាប៉ាក់សុកហៀងយុវជនប៉ាក់ង៉ែតទាំងអស់គ្នាមានសទ្ធាជ្រះថ្លាផ្ដើមប្រពធ្វើពិធីបុណ្យគម្រប់ខួបមួយឆ្នាំទៅទិសកុសលជូនចំពោះដល់ឧបាសកជាឆាងដែលបានទទួលមរណភាពទៅកាន់លោកខាងមុខអស់កាលវេលាមួយឆ្នាំនឹងវេលារាត្រីនេះដូច្នេះខ្ញុំកណារអាត្មាភាពទាំង3ព្រះអង្គបានឱកាសដើម្បីសម្ដែងធម៌ទេសនាប្រគេនប្រគំចាស់ជូនញាតិញោមស្ដាប់ជាធម្មទានសម្រាប់ពុទ្ធបរិស័ទអ្នកស្ដាប់នៅទីនេះព្រមទាំងពុទ្ធបរិស័ទដែលបានស្ដាប់ពុទ្ធធម៌តាមរយៈបពុទ្ធជួររបស់នតិអប់រំជីវិតតាមគន្លងពុទ្ធសាសនាព្រះត្រីយុគនេះគឺពុទ្ធធម៌ទេសនាក្រែ3ឯណោះញាតិញោមបើសិនជាមួយអង្គតែមួយម៉ោងក៏3ម៉ោងដែរតាមគិតមើលទៅតែបើមួយអង្គកន្លះម៉ោងក៏មួយម៉ោងកន្លះអញ្ចឹងវាត្រូវចំណាយពេលយូរបន្តិចហើយត្រូវគ្នាយើងរៀងច្រើនផងឡើងណែនរោងអញ្ចឹងហើយច្រើនណាស់ណាចម្រាញ់អស់ភូមិចាមែនទេតាមដឹងមកពីមិនមែនតែឥឡូវទេតាំងពីដើមមកលោកល្បីក៏ដោយមិនល្បីក៏ដោយមកពីប្រអិនក៏ដោយមិនទៅលើសនឹងនៅតែប៉ុណ្ណាតើគឺទម្លាប់យើងមកអញ្ចឹងឯងក្នុងព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គតែងតែសម្ដែងធម៌ពន្យល់សត្វលោកជាពិសេសពេលដែលព្រះអង្គបានត្រាស់ដឹងហើយដំបូងណាញាតិញោមទៅសម្ដែងធម៌ប្រុសបញ្ចវគិ្គយ៍ភិក្ខុទាំង5ព្រះអង្គនៅនឹងព្រៃអិសិបតនមិគទាយវ័នគឺលោកលើកឡើងធម៌សំដែងហ្នឹងគឺនិយាយអំពីសេចក្តីទុក្ខរបស់ខ្លួនឯងអត្តកលិមដ្ឋានុយោគគឺនិយាយអំពីការធ្វើខ្លួនឯងហ្នឹងឲ្យលំបាកកាមសុខលិកានុយោគសេចក្តីសុខនៅក្នុងកាមហ្នឹងក៏មិនប្រសើរចឹងលោកលើកឡើងសំដែងគឺបញ្ជាក់អំពីខ្លួននឹងឯងគឺអត់ឃើញប្រសើរត្រង់ណាដែលសេចក្តីសុខដែលសេចក្តីចម្រើនសប្បាយចិត្តមែនទែននៅក្នុងជីវិតដែលប្រព្រឹត្តទៅនៅក្នុងកាមគុណប្រព្រឹត្តទៅនៅក្នុងវត្តដាក់សង្សារហ្នឹងរកកន្លែងដែលថាសប្បាយកាកាយហ្នឹងវាអត់ឃើញឃ
្លះបងសើចសប្បាយសប្បាយអញ្ចឹងទៅកើតទុកមួយផ្លែតក៏មានដែរខ្លះកើតទុកកើតទុកទៅសើចវិញមួយផ្លែតហ្នឹងក៏មានដែរអញ្ចឹងឯងបានព្រះអង្គសម្ដែងធម៌ហ្នឹងជាពិសេសព្រះអង្គប្រកាសនៅអរិយសច្ចៈធម៌ពិតប្រកបក្នុងកាលដែលលោកសម្ដែងដំបូងក្នុងថ្ងៃ15កើតពេញបរមីខែអាសាឍអញ្ចឹងយើងលើកឡើងយកចំណុចមួយហ្នឹងយកមកវិភាគហើយយើងគិតពិចារណាធម៌អាររបស់ព្រះសម្មាសម្ពុទ្ធហ្នឹងមានកម្រាស់កម្រៃជ្រាលជ្រៅដែលមនុស្សយើងមិនអាចប្រមាថមិនអាចមើលងាយថាធម៌ហ្នឹងមានប្រមាណប៉ុណ្ណេះប៉ុណ្ណេះធម៌ហ្នឹងប្រព្រឹត្តទៅអញ្ចេះអញ្ចេះអត់ទេគឺយើងយកសេចក្តីនោះយកមកវិភាគមើលថាទម្រាំនឹងបានស្ដាប់ធម៌មួយមួយមិនងាយទេញាតិញោមទម្រាំនឹងបានស្ដាប់ធម៌មួយមួយមិនងាយទេហើយទម្រាំនឹងបានជួបពុទ្ធសាសនាធ្វើបុណ្យហ្នឹងក៏មិនងាយដែរមិនចេះងាយងាយឲ្យតែកើតមកដឹងអត់ពុទ្ធសាសនាកើតមកដឹងអត់ពុទ្ធសាសនាអត់ងាយទេញាតិញោមខ្លះកើតមិនទៅចំពុទ្ធសាសនាកើតទៅនៅស្រុកអាកៀងអីទៅគាត់នៅលោកស្លៀកពាក់ខុសគេអត់ស្គាល់លោកផងខ្លះទៀតកើតមកចំប្រទេសដែលមានពុទ្ធសាសនាដោយប្រទេសកម្ពុជាកើតមកទាន់ប៉ុន្តែមិនដឹងថាធ្វើបុណ្យយ៉ាងម៉េចបុណ្យក៏មិនចូលចិត្តធ្វើធម៌ក៏មិនចូលចិត្តស្ដាប់សិលក៏មិនចូលចិត្តទៅសុំសេចក្តីល្អក៏មិនចូលចិត្តធ្វើអត់ចង់ដាក់មីក្រូអាយះភូមិក៏មិនខ្ចីមកអើតអត់ចង់ស្ដាប់អត់ចង់ធ្វើបុណ្យតលចិត្តស្លាប់ទឹកទឹកហើយបានឹកឃើញឲ្យគេទៅអញ្ជើញអាចារ្យទៅមុនលោកមកសូត្រធម៌ឲ្យឃើញទេតែយើងនៅអាចស្ដាប់បានតិចយើងនៅលើភ្នែកយើងនៅមើលឃើញអាចស្ដាប់បានអាចដឹងអត្តន័យធម៌មិនសូវខ្វល់ទេហ្នឹងហើយដែលធម៌ព្រះអង្គលើកលើកឡើងបញ្ជាក់មកអញ្ចឹងហើយនឹងពាក្យព្រមច្រើនតែបញ្ជាក់ថាសត្វលោកងោកងុយណាស់ឮស្គាល់ដាស់ក្រោកឡើងបានបញ្ជាក់ថាសត្វលោកហ្នឹងងោកងុយណាស់បើសិនជាស្គាល់មិនស្គាល់ដាស់ទេអត់ក្រោកទេឥឡូវស្គាល់ដាស់ហើយព្រះអង្គសម្ដែងធម៌រហូតដល់បន្សល់ទុកមកដល់ឥឡូវពុទ្ធសករាជឡើងជាង2000ឆ្នាំប្លាយមកហើយនៅតែសត្វលោកទាំងឡាយមានតែភ្ញាក់អីសប្បាយចិត្តរីករាយកាកាយយើងមើលសេចក្តីទុកហ្នឹងវានៅជាមួយអាសុកសុកវានៅជាមួយនឹងទុកហ្នឹងឯងអញ្ចឹងឯងបានព្រះអង្គប្រកាសសម្ដែងអំពីអរិយសច្ចៈធម៌ទាំង4មានទុក្ខសច្ចៈមានសមុទយសច្ចៈមាននិរោធសច្ចៈមានមគ្គសច្ចៈទីកន្លែងដែលដើរទៅដើម្បីរួចចាក់ទុកតែសត្វលោកនៅតែមិនលឺសត្វលោកនៅតែមិនបានខ្វល់មិនបានគិតពេលខ្លះយើងសប្បាយសប្បាយភ្លេចគិតថាព្រះអង្គលោកសម្ដែងតែសុខនឹងទុកនៅជាមួយគ្នាអត់បានគិតញាតិញោមធ្លាប់ឃើញអ្នកសើចសើចស្អែកឡើងយំធ្លាប់ឃើញពេលខ្លះយំយំស្អែកឡើងសើចស្ញញតែមនុស្សយើងចឹងឯងតើប៉ុន្តែយើងដឹងណាយើងឃើញណាយើងយល់ណាតែយើងមិនសូវខ្វល់ចង់បន់ក៏បន់ទៅចង់សិលក៏សិលមិនខ្ចីទៅវត្តហើយអត់ទៅវត្តហ្នឹងថាលោកទៀតលោកឥឡូវមិនកើតទេដូចលោកកាលមុនណាលោកឥឡូវមិនចេះលោកឥឡូវមិនចុះអត់ដែលស្គាល់វត្តទេប៉ុណ្ដឹងរឿងលោកអូលោកមិនចេះលោកមិនចុះលោកមិនល្អអញ្ចេះលោកមិនល្អអញ្ចោះ
ហើយចំណាំមើលឲ្យខ្ញុំអ្នកប្រកែកនិយាយដើមលោកមិនដែរចូលវត្តទេជឿទេញាតិខ្ញុំជឿទេបើអ្នកចូលវត្តគេអត់និយាយទេដើមលោកនោះតែបើអ្នកមិនចូលវត្តនិយាយណាស់ដើមលោកអូលោកឥឡូវចេះចោះចេះចោះប៉ិនដឹងតែស្បង់ជីវរលោកខ្នាតប៉ុន្មានប៉ុន្មានប៉ិនដឹងរឿងលោកអាក្រក់ចេះអានឹងមនុស្សយើងមិនខ្វះទេញាតិខ្ញុំមិនតែស្រុកយើងឯងស្រុកគេស្រុកណាក៏តែមានដែរតើខ្លួនឯងអត់ស្អាតខ្លួនឯងនៅជាមួយនឹងអកុសលខ្លួនឯងនៅជាមួយនឹងបាបអោបទៅសោបជាមួយនឹងបាបរស់នៅជាមួយនឹងបាបតែអត់ស្គាល់ខ្លួនឯងតើកំពុងរស់នៅជាមួយបាបទៅមើលឃើញបាបរបស់គេឯណោះតែខ្លួនឯងអត់មើលឃើញបាបរបស់ខ្លួនឯងទេនឹងគេថាកំហុសខ្លួនឯងជាក់ស្ដែងអត់ស្ដីទោសអ្នកដតីរំពេធំធ្វេដំរីមួយស្លាប់បាំងនឹងចង្អេរចិត្តដែរទេគួរពិចារណាដំរីងាប់យកចង្អេរបាំងចិត្តដែរញាតិញោមចឹងហើយបើខ្លួនឯងធ្វើតែបាបហើយយើងថាអូយលោកឥឡូវអញ្ចេះលោកណេនលោកណេនលោកក្មេងក្មេងឥឡូវអញ្ចេះហើយសិលដល់10សិក្ខាបទ10ទណ្ឌកម្ម10នាសនង្គៈ10សិក្ខាវត្ត75យើងឯនេះតែ5កាន់ជាប់ផងមុំលោក100ជាងចិត្តមើលញាតិញោមតែញោមណាហ្នឹងយើងនិយាយសាមនេះបើពិខុស200ផ្លាយ227ឥឡូវយើងគិតខ្លួនឯងអាហ្នឹងមិនមែនស្ដីឲ្យទេទេសនាទេញាតិញោមតើទេសនាទេជាបញ្ហាដែលយើងគួរពិចារណាយើងគិតឲ្យយើងវិភាគខ្លួនយើងពុទ្ធសាសនាបដៅសត្វលោកមិនមែនឲ្យឆ្លោះគ្នាទេពុទ្ធសាសនាក៏បដៅសត្វលោកមិនឲ្យប្រកាន់ពូជប្រកាន់វណ្ណៈប្រកាន់ជាតិប្រកាន់សាសន៍ហើយពុទ្ធសាសនាក៏បដៅសត្វលោកមិនឲ្យប្រកាន់វត្តដែរវត្តនេះមិនទៅទេទៅតែវត្តនោះទេវត្តនេះធ្លាប់យកបាយទៅមិនបាច់ទៅយកឲ្យវត្តនោះទេក៏អត់ឲ្យប្រកាន់ចឹងដែរពុទ្ធសាសនាក៏មិនប្រកាន់លើបុគ្គលព្រះអង្គសំដែងអ្នកធ្វើទានបដិបក្ខលិទានធ្វើប្រកាន់សង្ឃអត់ប្រកាន់ធ្វើតែប្រកាន់តែបុគ្គលក៏អត់បានបន់ច្រើនព្រះអង្គមានសំដែងរឿងបុគ្គលឯណាមែនទេហេធ្វើបន់ជាមួយលោកគ្រូនេះលោកគ្រូនោះបានប្រកែលោកគ្រូនេះមិនឲ្យធ្វើអត់ទេព្រះអង្គសំដែងតែឲ្យធ្វើជាមួយនឹងសង្ឃទើបបានផលនឹងច្រើនអត់ប្រកាន់ពូអត់ប្រកាន់បៈអត់ប្រកាន់បុគ្គលអត់ប្រកាន់នរណាទេឲ្យតែញោមជ្រះថ្លាក្នុងការធ្វើបន់ស្ដាយញាតិញោមស្ដាយអាយុយើងវាខ្លីពេកណាស់ញាតិញោមខ្លីណាស់70 80នេះខ្លីណាស់តិចថាវែងចុះស្ដាយអាយុខ្លីពេកធ្វើបន់អត់បានច្រើនសោះដល់ថ្ងៃបាត់ញាតិញោមមើលតែលើកងឆាងក៏ទៅបានមួយឆ្នាំបាត់ភ្លេចភ្នែកភ្លេចទៅជាដល់ថ្ងៃមុនសោះឥឡូវមួយឆ្នាំបាត់មែនទេញាតិញោមលឿនទេលឿនខ្មែរអត់ចង់ជឿមិញខ្មែរសួរទៅអីទុកទៅស្លាប់មិនមួយឆ្នាំហើយទៅសួរពួកខ្លួនគាត់ថាមួយឆ្នាំហើយស្លាប់ខែចេះឥឡូវខែចេះវិញហើយណាលឿនអញ្ចឹងហើយចាំមើលខ្មិចបាត់លេចបាត់ដល់វេនយើងម្ដងឥឡូវហ่ะជឿទេញាតិញោមជឿទេខ្មិចបាត់ខ្មិចបាត់ដល់វេនយើងឥឡូវហ่ะញាតិញោមមិនយូរទេតើមិនយូរទេត្រៀមមកហើយទៅតើត្រៀមមកហើយទៅបើថា60ទេត្រៀមមក20ទៅមុខទៀតនឹងត្រៀមមកហើយទៅហើយបើថា70ទេត្រៀម10ទៀតឲ្យហើយទៅហើយបើថា80ទេត្រៀមបដើទៅហើយបើដូចអាត្មាអីនេះបែបត្រៀមច្រើនតិចហើយតើ
ព្រៀមព្រៀមដូចគ្នាយើងកុំខ្លាចសង្គ្រាមវាយលុកយើងគឺម៉ាច់ជោកនឹងកំពុងតែវាយលុកយើងតើតែយើងត្រៀមណាញាតិដើមត្រៀមទេក្រៃលោមមកដល់ចប់ឯងគ្មានស្បៀងតុបតលទេយើងនេះអញ្ចឹងដល់ត្រៀមជាមួយនឹងសត្រូវគឺម៉ាច់ជោកបានត្រៀមសិលត្រៀមទៀនត្រៀមភាវនាតុបឲ្យហើយបងសំដែងអំពីសម្បត្តិតើសម្បត្តិការដល់ព្រមដល់ប្រសើរ6យ៉ាងញាតិញោមចាំស្ដាប់ធម៌នឹងតិចមើលល្អស្ដាប់ញោមអើយញោមស្ដាប់តិចទៅល្អស្ដាប់ហើយហើយមិនយូរទេ3អង្គយ៉ាងច្រើនណាស់ម៉ោង12ចប់ហើយមិនយូរអីទេសម្បត្តិនឹងមាន6យ៉ាងទី1គឺនិយាយអំពីគតិសម្បត្តិដល់ព្រមដោយកំណើតទី2និយាយអំពីកាលៈសម្បត្តិគឺនិយាយអំពីកាលគឺកាលដែលទាន់ពុទ្ធសាសនាហើយទី3និយាយអំពីទេសៈសម្បត្តិគឺកាលដល់ព្រមដល់ប្រទេសដែលមានពុទ្ធសាសនាទី4គឺនិយាយអំពីកុលៈសម្បត្តិដល់ព្រមដោយតកូលដែលមានសមាទិដ្ឋិនិងមានពុទ្ធសាសនាទី5ឧបទ្ធិសម្បត្តិដល់ព្រមដល់ព្រមដោយមាននៅកាយសម្បទាបរិបូរមិនខ្វាក់មិនពិការមិនពិរាមិនកមិនខ្លងយ៉ាងទៅទី6តដ្ឋិសម្បត្តិដល់ព្រមដោយតដ្ឋិ6យ៉ាងហ្នឹងមិនញាតិញោម6ហ្នឹងមិនដឹងម៉ែនេះទេរស់ដូចកូនឯងសួរទៅអីជាសួរទៅធ្លាប់មាត់អញ្ចឹង6ឯងញាតិញោមតើអញ្ចឹងញោមចាំស្ដាប់ទី1គឺនិយាយអំពីកតិសម្បត្តិទី2និយាយអំពីកាលៈសម្បត្តិសេចក្ដីនេះចង់ប្រគេនប្រគល់ចាស់ទាំង3ព្រះអង្គម្ដងមួយញាតិញោមតែម្ដងមួយអត់ប្រគេនច្រើនទេអញ្ចឹងព្រះអង្គទាំង3ព្រះអង្គព្រះអង្គនៅខាងឆ្វេងគឺពនាមផត្យបណ្ឌិតោភិនវុធីព្រះអង្គខាងស្ដាំពនាមថាវរៈសីឡោកចេនសវណ្ណៈអញ្ចឹងប្រគេនព្រះអង្គភិនវុធីមុនក្នុងសម្បត្តិទី1ហៅថាកតិសម្បត្តិដល់ព្រមដោយកំណើតតើកំណើតនឹងដល់ព្រមយ៉ាងម៉េចទៅកំណើតដែលមានព្រះពុទ្ធសាសនាផងដល់ព្រមយ៉ាងម៉េចទៅដែលមានកំណើតនឹងកំណើតយ៉ាងម៉េចសមរណានិមន្តតាមពេលតាមម៉ោងសមរណានិមន្តសូមអនុមោទនីនៈមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនៈមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនៈមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនៈមថោរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមនមស្ការលំអិតលំអោមកាយវាចាចិត្តក្រាបថ្វាយបង្គំចំពោះព្រះរតនត្រៃទាំងឡាយ3គឺព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដែលជារតនឯកដ៏ដំអដំប្រសើរវិសេសពងខ្ពស់នៅលើលោកសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះគុណចាស់ព្រះធរានុធរៈគ្រប់ព្រះអង្គដែលបានស្ដាប់ឮសម្លេងព្រះធម៌នាវេលាកាសនេះដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាកាប់ក្រែងនឹងពងខ្ពស់សូមចម្រើនពរដល់អិសរាធបតីសម័យដើមទៀនប្រធានដើមបនទាំងអស់និងមួនលើដោយអស់លោកពុទ្ធបរិស័ទប្រុសស្រីអ្នកភូមិចាទាំងមូល
បានចូលរួមអបអសាទរអនុមោទនានៅក្នុងពិធីបុណ្យតកិណានុប្រទានគម្រប់ខួប1ឆ្នាំជូនចំពោះវិញ្ញាណខន្ធរបស់ឧបាសកជាឆាំងដែលបានធ្វើកាលកិរិយាពីលោកនេះទៅកាន់ប្រលោកខាងមុខអរិយកាល1ឆ្នាំនៅក្នុងវេលាថ្ងៃស្អែកឱកាសនេះខ្ញុំប្រកាសអាត្មាបានទទួលតួនាទីដើម្បីចូលរួមសម្ដែងធម៌ទេសនាជាប្រយោជន៍ជាធម្មទានសម្រាប់ប្រគំម្ចាស់ញាតិញោមពុទ្ធបរិស័ទអ្នកស្ដាប់នៅទីនេះក្តីសម្រាប់ប្រគំម្ចាស់ពុទ្ធបរិស័ទអ្នកតាមដានស្ដាប់ព្រះធម៌ក្នុងនតិអប់រំជីវិតតាមកន្លងព្រះពុទ្ធសាសនាក្តីតាមការលើកឡើងសម្ដែងរបស់ព្រះមហាថេរក៏ឃើញអំពីគុណតម្លៃរបស់ព្រះធម៌ហើយព្រះអង្គក៏បានលើកឡើងនូវសម្បត្តិទាំងឡាយ6យ៉ាងដែលជាសម្បត្តិដ៏ប្រសើរឧត្តមឧត្តមខ្ពង់ខ្ពស់លើសម្បត្តិអ្វីអ្វីទាំងអស់នៅក្នុងលោកសម្បត្តិទាំងឡាយកើតអំពីមាសកើតអំពីប្រាក់ការអំពីកែវកងពិទូសរកានយ៉ាងណាយ៉ាងណាក្តីដែលយើងរាប់ថាជាសម្បត្តិសម្រាប់ដោះស្រាយនៅបញ្ហាជីវិតសម្រាប់ឧបត្ថម្ភដល់ការរស់នៅរបស់យើងសប្តាហ៍ថ្ងៃសម្បត្តិទាំងអស់នោះពងប្រសើរស្មើទៅដោយសម្បត្តិទាំងឡាយ6យ៉ាងដែលព្រះមហាថេរព្រះអង្គបានលើកឡើងអំពីមិញនោះទេត្រង់ប្រការទី1គឺកតិសម្បត្តិដែលព្រះមហាថេរព្រះអង្គបានផ្ដល់ឱកាសដើម្បីឲ្យអាត្មាភាពនឹងបច្ចៈប្រកែនប្រគំម្ចាស់ចែកជូនញាតិញោមស្ដាប់ត្រង់នេះដែលថាកតិសម្បត្តិគឺដាក់ការដល់ព្រមដោយកំណើតអញ្ចឹងកំណើតនៅលើលោកនេះកំណើតច្រើនប្រភេទកំណើតច្រើនយ៉ាងណាស់មានកំណើតបើយើងនិយាយអំពីកំណើតពីខ្ពស់មកទៀតគឺកំណើតនៅក្នុងអរូបព្រំកំណើតនៅក្នុងរូបព្រំកំណើតនៅក្នុងឋានសួគ៌6ជាន់ហើយកំណើតជាមនុស្សយើងកំណើតក្នុងនរកកំណើតក្នុងប្រែកំណើតក្នុងតិរិឆានកំណើតក្នុងអសរកាយអានឹងយើងរាប់តាំងពីខ្ពស់មកក្រោមអញ្ចឹងយើងនឹងថ្នាក់កណ្ដាលមិនអន់ហើយក៏មិនប្រសើរណាស់ណាដែរនឹងត្រង់កំណើតជាមនុស្សយើងប៉ុន្តែនៅក្នុងកំណើតជាមនុស្សដែលថាអន់នេះគឺដោយសារតែកំណើតហ្នឹងមិនមានធម៌តែប៉ុណ្ណោះដោយតែថាកំណើតដែលប្រសើរដែលពិសេសគឺកំណើតដែលស្ថិតនៅក្នុងសម្បត្តិគឺសំដៅទៅលើកំណើតមនុស្សដែលកើតមកហើយបានជាមនុស្សហើយបានប្រព្រឹត្តនៅធម៌របស់មនុស្សយើងមើលកំណើតមិនចាំបាច់និយាយទៅដល់ប្រអិនប្រព្រំអីទេដែលយើងមិនធ្លាប់ឃើញយើងធ្លាប់ឮតែលោកទេសនាឮតែអាចារ្យគាត់និយាយគាត់ប្រាប់នឹងថាទេវតាជាន់ទី1យ៉ាងនេះយ៉ាងនេះមានអាយុប៉ុណ្ណេះឋានព្រំយ៉ាងនេះយ៉ាងនេះយើងធ្លាប់តែឮតែឋានទាំងអស់ក្នុងរឿងនរករឿងប្រែតអសរកាយក៏យើងមិនធ្លាប់ដឹងដែរក៏យើងមិនធ្លាប់ជួបដែរយើងជួបដែរប៉ុន្តែដោយសារយើងភ្លេចជាតិរឿងសង្សារវដ្តវែងឆ្ងាយយើងប្រកាសជាជួបប៉ុន្តែសម្រាប់ទទួលស្គាល់ថាខ្ញុំ5ជាតិមុនធ្លាប់ទៅកើតជាប្រែតឈ្មោះនេះទៅកើតក្នុងនរកជាន់ទី7ទី8យ៉ាងណាយើងអត់ដឹងទេអ្វីដែលសំខាន់
ឺយើងកំពុងតែឃើញដោយមាំងសច្ចៈខោរបស់យើងនៅកំណាត់ដែលយើងបានយើងនិយាយអំពីកំណាត់សត្វពីរប្រភេទគឺប្រភេទសត្វមនុស្សនិងប្រភេទសត្វដែលឆានដែលយើងកំពុងឃើញញាតិញោមទាំងអស់គ្នាពិចារណាថាតើកំណាត់ពីរណាមួយណាដែលកំណាត់ឧត្តមឧត្តមកំណាត់ខ្ពង់ខ្ពស់គឺប្រកាសជាឆ្លើយថាមានតែកំណាត់មនុស្សទេគឺជាកំណាត់ដែលអស្ចារ្យកំណាត់សត្វដែលឆានកើតមកមានអីអស្ចារ្យសត្វគោសត្វក្របីកើតមកត្រឹមតែគេប្រើសត្វជ្រូកសត្វមាន់សត្វទាសត្វកង្កែបសត្វអីជាដើមកើតមកបានត្រឹមតែចំណីរបស់មនុស្សតែប៉ុណ្ណោះរស់នៅឥតមានបានរក្សានៅសេចក្តីល្អឥតមានបានបំពេញនៅបុណ្យទានអីយ៉ាងណាយ៉ាងណានោះគឺអត់ទេអ្វីដែលប្រសើរអ្វីដែលពិសេសយើងកំពុងបានគឺកំណើតជាមនុស្សរបស់យើងរឿងកំណើតជាមនុស្សនេះដែលយើងឃើញម្ដាយផ្សេងផ្សេងដែលបកើតបុត្រឲ្យតែប្រសូតបុត្រមកដឹងថាបុត្រនឹងឯងជាមនុស្សបានកំណើតជាមនុស្សពិតប្រាកដណាស់យើងគិតថាងាយងាយយើងគិតថាស្រួលស្រួលណាស់មនុស្សកំណើតមនុស្សដូចស្រួលបានណាឲ្យតែម៉ែមនុស្សឲ្យតែឪមនុស្សកើតមកប្រកាសជាមនុស្សហើយអាហ្នឹងយើងខ្លះយើងគិតធូធូយើងគិតងាយងាយថាកំណើតមនុស្សស្រួលបានណាប៉ុន្តែយើងគិតវិភាគនៅក្នុងអត្ថន័យនៃពុទ្ធសាសនាព្រះអង្គអត់សំដែងអញ្ចឹងទេដែលមុននឹងបានមកកំណើតជាមនុស្សមិនមែនបានមកដោយសារតែម៉ែមនុស្សដោយសារឪមនុស្សទេគឺបានមកដោយសារតែកញ្ញាចាត់ចែងប្រសិនបើយើងអត់មានចំណែកនៃកុសលកម្មទេមិនបានមកកើតជាមួយម៉ែមនុស្សជាមួយឪមនុស្សនឹងបានទេអ្នកញាតិញោមឃើញទេអញ្ចឹងត្រង់ថាកំណើតមនុស្សនេះគឺជាកំណើតដែលប្រសើរដែលមានកុសលកម្មចាត់ចែងយើងនឹងឲ្យមកកើតជាមួយម៉ែមនុស្សជាមួយនឹងឪមនុស្សហើយអ្វីដែលប្រសើរជាងនឹងទៅទៀតកំណើតដែលមនុស្សនេះអាចបំពេញនៅសេចក្តីល្អអាចស្គាល់ធម៌អាចមានសតិសัพพัญญะការត្រិះរិះពិចារណាសេពគប់សប្បុរសអាចធ្វើឲ្យយើងនឹងហ៊ានហិរិមានអត្តបកបានប៉ុន្តែខ្លាចតែយើងកើតមកហើយអត់ចេះស្ដាប់ធម៌ទេមែនទេញាតិញោមណាបើអញ្ចឹងយើងវិភាគត្រង់ចំណុចហ្នឹងថាមនុស្សយើងរាល់ថ្ងៃអញ្ចឹងបានដៃមនុស្សបានជើងមនុស្សបានភ្នែកមនុស្សបានមាត់មនុស្សបានច្រមុះមនុស្សណែបានមកចប់ហើយបើយើងគិតអំពីអវយវៈដែលថាខ្ញុំប្រសើរខ្ញុំអស្ចារ្យជាងសត្វដែលឆានត្រង់មានភ្នែកត្រង់មានដៃមានជើងសត្វដែលឆានមានដូចគ្នាអញ្ចឹងជឿញាតិញោមយើងមានជើងគោឯងមានជើងឯងញោមមានឯងយើងមានភ្នែកអើចុះគោមានភ្នែកឯងយើងមានមាត់គោមានមាត់ឯងយើងមានស្បែកគោមានស្បែកឯងមានហើយសត្វឆ្កែសត្វឆ្មាសត្វជ្រូកមានដូចគ្នាស្លឹកត្រចៀកមានដូចគ្នាអញ្ចឹងបើយើងត្រង់អវយវៈនេះដើម្បីទៅប្រៀបធៀបជាមួយសត្វដែលឆានដើម្បីឲ្យដឹងថាខ្លួនឯងគ្រាន់បើជាសត្វដែលឆានត្រង់ចំណុចណាមួយអត់ទេញាតិញោមឯងស្បែកពវៀនបតាំងបេះដូងផ្លើមប្រមាត់មានដូចគ្នាបរិភោគអាហារចិញ្ចឹមជីវិតដើម្បីរស់មួយថ្ងៃ3ពេលដូចគ្នាបរិភោគឆ្អែតហើយបន្តបងចោលចេញដូចគ្នាមែនទេញាតិញោមអញ្ចឹងអ្វីដែលប្រសាថាកំណត់មនុស្សដែលអស់ចាគឺត្រង់កំណត់មនុស្សមានធម្មសញ្ញា
ការត្រេះរិះការពិចារណាការស្គាល់គុណហើយថែមទាំងអាចបំពេញនៅសេចក្តីល្អយកមកដាក់ខ្លួនជាពិសេសបានស្ដាប់ធម៌របស់ព្រះពុទ្ធតែមនុស្សយើងឥឡូវអត់សូវចេះស្ដាប់ធម៌ប្រមាណទេមហាថែលើកឡើងអំពីគុណតម្លៃនៃព្រះធម៌ដែលព្រះដ៏មានប្រភពព្រះអង្គខំបំពេញបារមីអស់បួនអសង្ខ័យកម្រៃមួយសែនកាប់មិនមែន10ឆ្នាំមិនមែន20ឆ្នាំ200ឆ្នាំ300ឆ្នាំឬក៏10000ឆ្នាំ20000ឆ្នាំទេរាប់អសង្ខ័យរាប់សែនកាប់តម្រាំនឹងមានធម៌ដើម្បីយើងបានស្ដាប់តែមនុស្សយើងច្រើនតែបាត់ទ្វារសទ្ធារបស់យើងធម៌ថ្ងៃណាអារម្មណ៍ស្រួលស្ដាប់ក៏ស្ដាប់ទៅថ្ងៃណាមើលទៅបែបលវលបន្តិចចុកដៃចុកជើងបន្តិចក៏ចោលទៅមែនទេញាតិញោមយូរយូរបានស្ដាប់ធម៌ម្ដងហើយបើយើងទៅសួរថាអ្នកហ្នឹងចេះស្ដាប់ធម៌អត់ចេះអ្នកហ្នឹងញោមឯងកាន់ពុទ្ធសាសនាអត់កាន់ប៉ុន្តែលោកទេសនាអីអត់ទៅយកចិត្តទុកដាក់ស្ដាប់ទេលើកលែងតែតើមានលវលក្នុងក្រុមគ្រួសារខ្លួនឯងទេមកតើធ្វើបុណ្យ100ថ្ងៃឲ្យម៉ែធ្វើបុណ្យ100ថ្ងៃឲ្យឪធ្វើបុណ្យចម្រើនប្រជជនឲ្យម៉ែធ្វើបុណ្យចម្រើនប្រជជនឲ្យឪអះឯងចាស់ដើមបុណ្យឲ្យវាតអង្គុយស្ដាប់តែប៉ុណ្ណឹងឯងផតតែពីហ្នឹងទៅថ្ងៃក្រោយឡើងនៅភូមិហ្នឹងមានលោកទេសនាកុំតែខ្ចីស្ដាប់អត់ទៀតណាញោមណាហ្នឹងអញ្ចឹងបានន័យថាការដែលខ្លួនស្ដាប់នៅក្នុងពិធីបុណ្យរបស់ខ្លួនដោយសារតែខ្លួនជាម្ចាស់ដើមបុណ្យឯងម្ចាស់ដើមបុណ្យបើមិនទៅស្ដាប់លោកទេក្រែងវាមិនសមអញ្ចឹងបានន័យថាស្ដាប់ធម៌ដោយសារខ្លាចអត់សមតែប៉ុណ្ណឹងមិនមែនចង់បានបញ្ញាមិនមែនចង់យល់ដឹងអំពីជម្រៅនៃធម៌របស់ព្រះសម្មាសម្ពុទ្ធអីមិនមែនចង់ដឹងអីណាញោមណោះអោះខ្លះទៀតអាបុណ្យខ្លួនឯងហ្នឹងហើយអត់ទៀតញោមហើយថាបុណ្យគេគេធ្វើបុណ្យលវលក្នុងភូមិក្នុងស្រុកតែយើងបានស្ដាប់ក៏ហើយទៅចោះណាញោមណាថាធ្វើម៉េចយើងអត់ខ្លាបុណ្យខ្លួនឯងហ្នឹងមុនលោកមកទេសដល់ទេសហើយមីក្រូលឺពេញទៅជាហើយអត់បានស្ដាប់ទៀតផងហើយទៅជានៅលឺភ្នែកនៅមើលឃើញប៉ុណ្ណឹងយើងស្ដាប់មិនបានចាំជាតិណាបើយើងស្ដាប់ណាញោមណាបើកំណើតជាមនុស្សយើងកើតមកហើយយើងល្អយើងប្រសើរអាចដើម្បីបំពេញសេចក្តីល្អបានយើងមើលសូម្បីតែព្រះពុទ្ធជាអង្គម្ចាស់នៃយើងក៏ព្រះអង្គចាប់យកកំណើតជាមនុស្សនេះដើម្បីបំពេញបារមីត្រាស់ដឹងជាព្រះពុទ្ធដែរព្រះពុទ្ធគ្រប់ព្រះអង្គមិនចាំបាច់និយាយថ្វីទៅដល់ព្រះពុទ្ធនៅក្នុងកាប់មុនទេនៅក្នុងកាប់យើងផុតតកាប់យើងណាព្រះពុទ្ធកោកសង្ឃោព្រះពុទ្ធកោនាគេមនោព្រះពុទ្ធកាសបោសមណគោដំយើងសុទ្ធតែចាប់យកកំណើតជាមនុស្សដើម្បីចេញបុះហើយត្រាស់ដឹងជាព្រះពុទ្ធមិនដែលប្រអិនប្រព្រមឯណាមកត្រាស់ដឹងជាព្រះពុទ្ធទេញាតិញោមសូម្បីតែព្រះសិអាមេត្រីដែលនឹងត្រូវត្រាស់ដឹងនៅពេលខាងក្រោយនោះពេលបច្ចុប្បន្នលោកនៅក្នុងជាន់ឋានសន្តិសត្វទេវបុត្រនៅឯឋានដោះសត្វឯណោះនៅឋានដោះសត្វដល់ទៅព្រះអង្គដល់ពេលវេលានឹងត្រូវត្រាស់ដឹងគង់តែព្រះអង្គជាយត់អំពីឋាននោះនឹងមកនឹងមកចាប់កំណត់នៅក្នុងមនុស្សលោកយើងនឹងចេញបុះបានត្រាស់ដឹងជាព្រះពុទ្ធអញ្ចឹងបានន័យថាកំណត់ជាមនុស្សនេះគឺជាសម្បត្តិមួយដ៏ក្រៃលែងព្រះអរិយបុគ្គលទាំងឡាយជាច្រើនដែលលោកដើរតាមធម៌របស់ព្រះពុទ្ធបានដល់នៅព្រះនិព្វានរួចផុតអំពីសង្សារវដ្តនេះទៅក៏សុទ្ធតែជាកំណត់ជាមនុស្សដែរញាតិញោមឯងដូចជាព្រះសារីបុត្រដូចជាព្រះមហាមោគ្គលានជាដើមអញ្ចឹង
កតិសម្បត្តិនេះគឺជាសម្បត្តិមនុស្សដែលប្រសើរដែលឧត្តមឧត្តមដែលគង់គោះលើសកំណត់អ្វីអ្វីទាំងអស់នៅក្នុងលោកដែលអំណាចនៃកើតនៃការកើតជាមនុស្សហើយបានបំពេញនៅសេចក្តីល្អយកខ្លួនជាទីពឹងរបស់ខ្លួនបំពេញនៅព្រះមច្ឆរិយធម៌ហើយប្រយោជន៍ដើម្បីបញ្ចប់នៅចុតិបរិសន្ធិនៅក្នុងសង្សារវដ្តនៅក្នុងកំណើតជាមនុស្សឯនេះឯងសូមអនុមោទនាខ្ញុំបកណាបច្ចៈនៃសេចក្តីប៉ុណ្ណឹងលើខ្វះយ៉ាងណាសូមប្រគល់ម្ចាស់ព្រះមហាថេរព្រះអង្គជួយបំពេញបន្ថែមសូមនិមន្តជ្រាបសាធុសាធុសាធុអនុថេរសាធវោញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាហ្នឹងគឺនិយាយអំពីគតិសម្បត្តិណាញាតិញោមញោមញោមគតិសម្បត្តិណាណែនិយាយពីគតិសម្បត្តិនិយាយអំពីកំណើតតើកំណើតឥឡូវហ្នឹងយើងកើតជាមនុស្សវិញអីយើងសោកថ្ងៃញាតិញោមមនុស្សវិញមនុស្សវិញហីអត់ຕົកចិត្តទៀតមិនស្រួលយើងមនុស្សហើយកើតជាមនុស្សមកយើងតន់ពុទ្ធសាសនាទេតន់ហើយកាលណាយើងតន់ពុទ្ធសាសនាយើងក៏បានសំសិលយើងក៏បានធ្វើទានយើងក៏បានស្ដាប់ធម៌ហើយចុះបើសិនជាអត់បានធ្វើទានអត់បានសំសិលអត់បានស្ដាប់ធម៌អត់បានធ្វើសេចក្តីល្អនឹងគេទេបានត្រឹមតែកំណើតមនុស្សមានលើសខ្វះអីពីរឿងសត្វប្រមាណអនុថែបច្ចៈហើយផ្នែកពីរដូចតែគ្នាមែនទេញាតិញោមហូបអីក៏ដោយសត្វក៏តាពីយើងក៏តាពីដូចគ្នាហ្នឹងហើយហើយបើនិយាយវែងឆ្ងាយទៅកាពះមនុស្សហើយកាពះគោអន់ជាងគោគោបានគោមិនដែលលាកកាពះផងគោហូបដល់ស្មៅតើមនុស្សយើងហូបបាយផងនៅតែលាកកាពះអញ្ចឹងវាអត់លើខ្វះគ្នាទេគ្រាន់តែចម្បោដោយធម្មសញ្ញាការស្គាល់គុណទោសអាក្រក់ល្អសអខ្មៅដល់ព្រមអញ្ចឹងអញ្ចឹងស្ដាយកំណើតមនុស្សណាញោមណាញោមអើយស្ដាយកំណើតមនុស្សកុំឲ្យទៅវិញស្រាប់មកវិញលែងមនុស្សចប់ល្មមលែងប្រុសទៅចូលប្រុចប្រុចមកចេញមកប្រែតប្រុសចប់លែងបានស្ដាប់ធម៌ទៅទេអញ្ចឹងកុំឲ្យខាតណាញោមណាបានមនុស្សហើយគួរណាស់គិតឲ្យវែងឆ្ងាយនោះសម្បត្តិទី2និយាយអំពីកាលៈសម្បត្តិកាលតនកាលដែលមានពុទ្ធសាសនាណាញាតិញោមនឹងឯកាលកើតតនពុទ្ធសាសនាក្នុងកាលៈសម្បត្តិនេះនិមន្តព្រះអនុថែថាវរៈសីឡោជាសវណ្ណៈដើម្បីបជាក្នុងសម្បត្តិទី2សូមនិមន្តសូមអនុមោទនីនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមលំអត់លំអោនកាយវិជ្ជាចិត្តលើកំបងគង់អញ្ជលីគោរពនមស្ការថ្វាយបង្គំអត្តេដៅចំពោះប្រជុំនៃរតនៈទាំងឡាយ3គឺព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាដល់ក្រៃលែងបំផុតអំពីខ្ញុំព្រះករុណាសូម
គោរពនមស្ការថ្វាយបង្គំចំពោះព្រះមហាថេរគ្រូនិងមហាថេរបត្យបណ្ឌិតោភិនវតិដែលព្រះអង្គមានព្រះវត្តមាននៅលើក្រែធម្មាសនៈនីវេលាឱកាសនេះដោយសេចក្តីគោរពជ្រះថ្លាដល់ក្រៃលែងអំពីខ្ញុំព្រះករុណាសូមគោរពនមស្ការថ្វាយបង្គំចំពោះព្រះគុណចាស់គ្រប់ព្រះអង្គដែលបានស្ដាប់ឮសំឡេងព្រះធម៌នីវេលាឱកាសនេះដោយសេចក្តីគោរពជ្រះថ្លាដល់ក្រៃលែងបំផុតអំពីខ្ញុំព្រះករុណាហន្តេធរៈបបិទ្ធព្រះមហាថេរដ៏ចម្រើនសាធុវោអលោកញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបពេលវេលាឱកាសនេះក៏តម្រូវត្រូវចាំខ្ញុំប្រកាសរណាអាត្មភាពនឹងបានឱកាសទួនាទីដើម្បីនឹងអរតនីនៅព្រះធម៌ទេសនាដើម្បីសម្ដែងប្រគេននិងចែកជូនដល់ប្រគុណចាស់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់បានជាទីសន្តាប់ទៅតាមអបនិស័យរៀងរៀងខ្លួនញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបបានសន្តាប់នៅព្រះធរណិការបស់ព្រះមហាថេរគ្រូនិងធរណិការបស់ព្រះអង្គម្ចាស់ផតបណ្ឌិតោភិនវតិដែលព្រះអង្គបានលើកឡើងយកមកបញ្ជាក់នៅកិច្ចនៃការគោរពបដិបត្តិរបស់ពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបនិងបានលើកយកមកនៅសម្បត្តិសម្រាប់ឲ្យញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់គិតពិចារណាធម្មតាពាក្យថាសម្បត្តិគឺអ្វីដែលកើតឡើងមកប្រកបព្រមជាមួយនឹងបុណ្យកុសលដែលយើងបានកសាងសន្សំបានបំពេញហើយពាក្យនោះសម្បត្តិនោះឯងគឺកើតឡើងមកតាមរយៈអ្វីដែលកើតប្រកបព្រមជាមួយនឹងបុណ្យគឺសេចក្តីល្អយើងបានកសាងសន្សំទុកមកប្រសិនបើយើងមិនបានបំពេញបុណ្យប្រសិនបើយើងមិនបានបំពេញនៅសេចក្តីល្អអំពីខាងដើមមកទេនោះសម្បត្តិទាំងឡាយគ្រប់យ៉ាងមិនអាចកើតឡើងប្រកបព្រមជាមួយក្នុងគតិកំណត់យើងបានកើតមកជាមនុស្សនេះទេការបានកំណត់កើតមកជាមនុស្សហើយបានសម្បត្តិមកជាប់តាមខ្លួនជាមួយមកអំពីការដែលជ្រះថ្លាឬការដែលបានប្ររព្ធដើម្បីបំពេញនៅសេចក្តីល្អអំពីអតីតជាតិមករហូតពេលបច្ចុប្បន្ននេះយើងត្រូវបានទទួលនៅសម្បត្តិនេះពេលបច្ចុប្បន្ននេះនឹងគឺអ្វីដែលយើងត្រូវទទួលបានចំណុចទី1ដែលព្រះមហាថេរព្រះអង្គបានលើកឡើងចោទសួរចំពោះព្រះអង្គភិនវតិចំណុចទី1ថាគតិសម្បត្តិសម្បត្តិដ៏ប្រសើរជាទីបំផុតគឺមានកំណើតបានបង្កើតជាមនុស្សបានកើតជាមនុស្សហើយបានប្រព្រឹត្តបានបំពេញធ្វើនៅសេចក្តីល្អយកនៅគុណតម្លៃនៃជីវិតរបស់ខ្លួនដើម្បីប្រព្រឹត្តធ្វើនៅសេចក្តីល្អព្រោះមនុស្សយើងហើយនឹងសត្វលោកសម្ដែងថាខុសគ្នាគឺខុសត្រង់មនុស្សយើងមានធម្មសញ្ញាសម្រាប់ត្រិះរិះពិចារណាឲ្យយល់នូវហេតុផលពិតដឹងគុណចេះប្រព្រឹត្តធ្វើនៅសេចក្តីល្អចេះឲ្យទានចេះរក្សាសីលចេះស្ដាប់គ្រូចេះប្រព្រឹត្តធ្វើដើម្បីជាប្រយោជន៍ដល់សង្គមទូទៅប៉ុណ្ណោះទើបគេឲ្យឈ្មោះថាជាគតិសម្បត្តិបានកំណើតកើតមកជាមនុស្សហើយមនុស្សនោះឯងមានធម៌ដើម្បីយកមកដាក់ខ្លួនធ្វើខ្លួននឹងឯងឲ្យល្អចំណុចទី1នោះនៅចំណែកចំណុចទី2កាលៈសម្បត្តិកាលៈសម្បត្តិគឺសម្បត្តិរបស់យើងដល់ប្រសើរមួយទៀតកើតក្នុងកាលដែលមានពុទ្ធសាសនាកើតក្នុងពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានតម្កល់នៅពាក្យពេចន៍ពុទ្ធវចនៈរបស់ព្រះអង្គសម្រាប់បរិស័ទទាំងឡាយគោរពបដិបត្តិប្រសិនបើយើងមិនមាន
បានភពមកកើតជាន់កាលពេលវេលាជាទីមាននៅព្រះពុទ្ធសាសនាមានពាក្យមានពុទ្ធដីការរបស់ព្រះដែលមានព្រះភិយដែលប្រកបទៅដោយពាក្យអប់រំទូន្មានល្អល្អជាទីបំផុតដែលយើងជាពុទ្ធបរិស័ទអ្នកសិក្សានៅពុទ្ធវចនៈអ្នកធ្លាប់បានអានអ្នកធ្លាប់បានស្ដាប់នៅពុទ្ធវចនៈរបស់ព្រះដែលមានព្រះភិយយល់ច្បាស់ដឹងច្បាស់ថាសាសនារបស់ព្រះអង្គល្អសាសនារបស់ព្រះអង្គនាំនូវសត្វលោកទាំងអស់ឲ្យរួចផុតអំពីសេចក្តីទុក្ខសាសនារបស់ព្រះអង្គដឹកនាំឲ្យសត្វលោកនឹងឯងមិនឲ្យបៀតបៀនគ្នាឲ្យប្រព្រឹត្តនូវមេត្តាអនុគ្រោះចំពោះគ្នានិងគ្នាទៅវិញទៅមកនឹងសាសនារបស់ព្រះអង្គបានសម្ដែងនៅចំណុចកំពូលនៃសេចក្តីសុខពលគឺឯកន្តបរមសុខគឺព្រះនិព្វានសម្រាប់សត្វលោកប្រសិនបើយើងមានកំណើតមានកាលដែលយើងកើតក្នុងអបាយយើងកើតនៅក្នុងនរកយើងកើតនៅក្នុងប្រេតក៏មិនមែនជាការសម្បត្តិសម្រាប់ញាតិញោមមិនមែនជាការសម្បត្តិរបស់ពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបដែរណាកំណើតដែលកើតនៅក្នុងអបាយភូមិម្យ៉ាងវិញទៀតកំណើតដែលកើតនៅក្នុងពពួកនៃឋានព្រំដូចមានអសញ្ញៃសត្វតាព្រំព្រំដែលកើតមកគ្មានសញ្ញាសម្គាល់ព្រំអសញ្ញៃសត្វតានឹងឯងកាលបើកើតមកបើឈរឈររហូតមួយអាយុកាប់ឬកណ្ដាស់អាយុកាប់ទើបបាត់បង់ជីវិតអំពីទីនឹងទៅព្រោះខំបំពេញនៅតបធរក្នុងមនុស្សនឿយណាយនៅសេចក្តីទុកនៅក្នុងមនុស្សមានទុកព្រោះការប្រត់ប្រាស់ទុកព្រោះការនិរិះទុកព្រោះការប្រកបនៅរបរចិញ្ចឹមជីវិតផ្សេងផ្សេងខំប្រព្រឹត្តនៅតបធរបានទៅកើតនៅក្នុងឋានព្រំមិនដឹងមិនឮមិនស្គាល់នៅអ្វីទាំងអស់បើកើតនៅក្នុងទីនោះឈរឈររហូតអង្គុយអង្គុយរហូតដេកដេករហូតមួយអាយុកាប់ឬកណ្ដាស់អាយុកាប់ទើបជាយុត្តអំពីទីនោះកាលនោះក៏មិនមែនជាកាលសម្បត្តិដែរកាលសម្បត្តិគឺយើងកើតមកហើយមានកំណើតមកហើយគឺកំណើតជាមនុស្សកំណើតជាមនុស្សហើយកើតតាន់កាលដែលមានពុទ្ធសាសនាពេលវេលាដែលព្រះអង្គបានសាលទុកនៅសាសនាសម្រាប់បរិស័ទទាំងឡាយគោរពបដិបត្តិទៅតាមពាក្យអប់រំទូន្មានមានលំអបត្តិដើមមានលំអបត្តិកណ្ដាលមានលំអបត្តិចុងលំអបត្តិដើមដោយសិលលំអបត្តិកណ្ដាលដោយសមាធិលំអបត្តិខាងចុងដោយបញ្ញានោះគឺនៅមានសម្រាប់ពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់គិតត្រិះរិះពិចារណានឹងគឺជាសម្បត្តិមួយសម្រាប់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបមួយទៀតកាលៈសម្បត្តិយើងបានកំណើតកើតជាមនុស្សយើងធ្វើម៉េចធ្វើជីវិតរបស់យើងឲ្យជាបុគ្គលដឹងនៅកាលគឺកាលឡាញ់ញូបុគ្គលបុគ្គលអ្នកដែលដឹងនៅកាលកាល3មានកាលលំបងគឺបឋមអវ័យមានមជ្ឈមអវ័យនិងមានបច្ចមអវ័យគឺយើងត្រូវស្គាល់ឲ្យច្បាស់នៅកាលទាំងឡាយ3យ៉ាងនេះប្រសិនបើបុគ្គលណាមិនបានស្គាល់ច្បាស់នៅកាលទាំងឡាយ3យ៉ាងនេះការដែលកើតមកមានអត្តភាពមានកំណើតកើតមកជាមនុស្សហើយក៏មិនទាន់ឲ្យឈ្មោះថាជាអ្នកមានការសម្បត្តិបរិបូរគ្រប់គ្រាន់ដែរត្រូវយល់ច្បាស់អំពីការទាំងឡាយ3យ៉ាងនឹងទៀតកាលទី1បឋមអវ័យខ្ញុំត្រូវធ្វើអីកាលទី2មជ្ឈមអវ័យខ្ញុំត្រូវធ្វើអីកាលទី3ចំអវ័យខ្ញុំត្រូវធ្វើអីគឺសម្រាប់យើងត្រិះរិះពិចារណាពេលទី1កាលទី1ត្រខំសិក្សារៀនសូត្រពេលទី2ត្រខំប្រឹងស្វែងរកនូវទ្រព្យសម្បត្តិយកមកដាក់នៅក្នុងក្រុមគ្រួសាររបស់ខ្លួនពេលទី3ត្រូវប្រព្រឹត្តនូវធម៌ត្រូវឲ្យទានត្រូវរសាសិលធ្វើបុណ្យធ្វើកុសលនឹងទៅជាឈ្មោះថាបុគ្គលអ្នកមានកាលសម្បត្តិ
ដឹងកាលបរិបោគគ្រប់គ្រាន់នេះខ្ញុំបកណាចូលរួមសម្ដែងដោយសេចក្តីសង្ខេបប៉ុណ្ណេះលើខ្វាយយ៉ាងណាសូមប្រគេនព្រះមហាទេគ្រូព្រះអង្គនិមន្តជ្រាបនិងចែកជូនញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់ដើម្បីអនុមោទនាយកនៅចំណែកនៃបុណ្យកុសលទាំងអស់គ្នាអនុមោទនាសាធុសាធុសាធុអនុថែដាក់ប្រៅប្រៅហ្មងណាញោមសំណុកកំអយលងុយពេកកាលទីម៉ាត់មែនញាតញោមសម្បត្តិអីគេចិត្តទី1សម្បត្តិអីគេគតិសម្បត្តិទី2កាលៈសម្បត្តិហ្នឹងស្ដាប់ធម៌ហ្នឹងឲ្យតាន់តែម្នាក់ចឹងទៅល្អហើយបាច់តាន់ច្រើនអ្នកទេណាញាតញោមតើឲ្យតែតាន់តែមួយទៅបានហើយតើអញ្ចឹងទី2ហ្នឹងនិយាយពីកាលៈសម្បត្តិតាន់កាលដែលមានពុទ្ធសាសនាញាតិញោមមើលខ្លះអត់តាន់ពុទ្ធសាសនាទេណាញាតិញោមកើតអត់ចំអត់ចំពុទ្ធសាសនាអត់ដែលដឹងតសិលហ្នឹងគេសុំប្រមាណ8មិនដឹង8 5មិនដឹង5អត់ដឹងធរទេសនាហ្នឹងគេចាត់តារោធម្មមាហ្នឹងគេទេសធរអីអត់ដឹងធរទេសនាហ្នឹងគេសំដែងដើម្បីអីអត់យល់អត់ដឹងហើយខ្លះកើតន់ហើយហ្នឹងមិនកាន់ពុទ្ធសាសនាទៀតកើតន់ពុទ្ធសាសនានៅថាពុទ្ធសាសនាអត់កើតទៅកាន់សាសនាផ្សេងទៀតហ្នឹងកាលហ្នឹងជាកាលដែលកម្រណាស់ញាតិញោមមើលមនុស្សយើងកើតមកតន់ពុទ្ធសាសនាក៏ដូចជាមិនតន់យល់ថាធម៌អាពុទ្ធសាសនាគ្រាន់តែជាការបោកប្រាស់បន្លំសัตว์លោកប៉ុណ្ណោះក៏មានយល់ថាធម៌អាពុទ្ធសាសនាគឺជាអ្នកប្រាជ្ញមួយរូបណាគេចងក្រងមកយល់ទៅអញ្ចឹងក៏ថាបានខ្លះកើតតនពុទ្ធសាសនាហើយមិនកាន់ពុទ្ធសាសនាដែលយល់ថាពុទ្ធសាសនាគ្មានប្រយោជន៍អីទាំងអស់មានតែទ្រឹស្ដីរបស់សាសនាគេទៅល្អនឹងគឺជាការតន់ហើយតែមិនមានកាលៈសម្បត្តិថាអកាលៈសម្បត្តិកើតតន់ហើយបែរជាមិនទទួលយកតែយើងឥឡូវយកពុទ្ធសាសនាទេញាតិញោមយកម៉ែនអ្នកយកច្រើនអ្នកណាយកអស់ទៅកុំបើគ្នាតិចទេអត់យកទៀតល្មមតើយកពុទ្ធសាសនាទៅញាតិញោមពុទ្ធសាសនាទូលមានឲ្យសัตว์លោកចេះធ្វើបុណ្យពុទ្ធសាសនាទូលមានឲ្យសัตว์លោកចេះខ្លាចបាបពុទ្ធសាសនាទូលមានឲ្យសัตว์លោកចេះខ្មាស់បាបពុទ្ធសាសនាទូលមានឲ្យសัตว์លោកចេះដឹងសុខនិងទុក្ខសម្រាប់ខ្លួនឯងពុទ្ធសាសនាទូលមានសัตว์លោកឲ្យរួចចាកទុក្ខពុទ្ធសាសនាដឹកនាំសัตว์លោកឲ្យចេះស្គាល់គុណទោសអាក្រក់ល្អសខ្មៅពុទ្ធសាសនាដឹកនាំឲ្យសัตว์លោកកុំឲ្យលោភលន់ពុទ្ធសាសនាដឹកនាំសัตว์លោកកុំឲ្យច្នៃពុទ្ធសាសនាដឹកនាំសัตว์លោកឲ្យរកសន្តិភាពនឹងគឺជាពុទ្ធសាសនាទទួលយកទៅណាខ្ញុំណាចាខ្ញុំណាហ្នឹងហើយអស់ពីខ្ញុំណាកូនចៅខ្ញុំឲ្យយកទៀតទៅណាកុំអស់ពីខ្ញុំកូនចៅខ្ញុំចូលយេស៊ូវអស់នោះបើសុខចិត្តឲ្យកាន់យកពុទ្ធសាសនាទៅហើយវិភាគទៅវាល្អផង